លែងភ័យជាប់ copyright website AI មួយនេះអាចបង្កើតភ្លេងនិងចម្រៀងបានតាមចិត្តបច្ចុប្បន្នបច្ចេកវិទ្យា AI កាន់តែរីកចម្រើនដែលអនុញ្ញាតឲ្យយើងធ្វើរឿងបានច្រើនមិនថាការបង្កើតរូបភាពចេញពីការស្រមើស្រមៃការបង្កើតវីដេអូជាពិសេសគឺការបង្កើតភ្លេងតែម្ដងដោយយើងមិនចាំបាច់ទាល់តែចេះប្រើឧបករណ៍ភ្លេងនោះទេពោលគឺយើងគ្រាន់តែបញ្ចូលពាក្យឬឃ្លាណាមួយដើម្បីបញ្ជាក់ពីប្រភេទចម្រៀងដែលយើងចង់បាននោះវានឹងបង្កើតឲ្យយើងតែម្ដងដូច្នេះថ្ងៃនេះមាន website AI មួយដែលអនុញ្ញាតឲ្យយើងចូលទៅបង្កើតបទភ្លេងតាមអ្វីដែលយើងចង់បានជាពិសេសគឺអាចយកទៅប្រើប្រាស់ក្នុងការងារផលិតវីដេអូដើម្បីដាក់នៅលើ platform ផ្សេងៗដោយមិនចាំបាច់ភ័យរឿងជាប់កម្មសិទ្ធិបញ្ញាឬ copyright របៀបប្រើចូលទៅកាន់ website audio រួចធ្វើការភ្ជាប់ជាមួយនឹង Gmail អាចចូលមើលពីគំរូគេសិនក៏បានបន្ទាប់មកដើម្បីបង្កើតបានយើងគ្រាន់តែចូលទៅកាន់កន្លែងបញ្ចូលព្រមរួចធ្វើការបញ្ចូលព្រមតាមអ្វីដែលយើងចង់បានឧទាហរណ៍ A song about chilling jazz មានន័យថា AI នឹងចូលបង្កើតបទចម្រៀងបែប chill កំសាន្តអារម្មណ៍ឲ្យយើងតែម្ដងបន្ទាប់ពីបញ្ចូលព្រមរួចហើយយើងក៏អាចធ្វើការរើសយកភ្លេងសុទ្ធក៏បានឬក៏ចង់បញ្ចូល lyric ចម្រៀងចូលខ្លួនឯងក៏បានដែរនៅពេលដែលយើងជ្រើសរើសហើយគ្រាន់តែចុចលើពាក្យ create វានឹងបង្កើតឲ្យយើងតែម្ដងហើយដើម្បីមើលចម្រៀងដែលបានបង្កើតហើយយើងគ្រាន់តែចូលទៅកាន់ My Creation យើងនឹងឃើញចម្រៀងដែលយើងបានបង្កើតទាំងអស់ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសម្រាប់ website AI ទាំងនេះក៏មិនអាចធានាថាវានឹងមិនជាប់ copyright 100% នោះដែរព្រោះតែមានបទចម្រៀងមួយចំនួនវាក៏បានយកពីបទចម្រៀងពិតយកទៅ trend ជាមួយនឹង AI រួចបង្កើតជាបទថ្មីទៅតាមព្រមដែលយើងបញ្ចូលផ្ទុយទៅវិញវាអាចជួយយើងបានច្រើនប្រសិនបើចេះច្នៃបង្កើតជាភ្លេងនិងបញ្ចូលជាមួយ lyric ផ្សេងបង្កើតទៅជាបទចម្រៀងថ្មីមួយទៀតទៅតាមការចង់បានគួររំលឹកម្ដងទៀតផងដែរថាសម្រាប់ការប្រើប្រាស់ AI ដើម្បីជួយទៅលើការបង្កើតបទភ្លេងគឺវាអាចជួយសម្រួលការងាររបស់យើងបានមួយផ្នែកក៏ប៉ុន្តែយើងគួរតែផ្ដោតតម្លៃទៅដល់ស្នាដៃបង្កើតថ្មីរបស់សិល្បករផងដែរអត្ថបទនេះដែរដកស្រង់ចេញពី Technology Cambodia កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ